ប្អូនស្រីដែលយកមេជើងជ្រលក់ទឹកថ្នាំចំនួនចង្អុលដៃបន្ទាប់ពីបោះឆ្នោតរួចនោះជីវិតពិតជាកំសត់ណាស់ប្រិយមិត្តជាទីមេត្រីលោកអ្នកពិតជាបានជ្រាបហើយជំនាញបញ្ហាដែលប្អូនស្រីម្នាក់បានបំពេញតួនាទីជាពលរដ្ឋប្រើសិទ្ធិក្នុងការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី 23 ខែកក្កដាឆ្នាំ2023នេះប្អូនស្រីវងសំណាងអាយុ23ឆ្នាំរស់នៅភូមិទួលអំពិលឃុំត្រពាំងព្រះស្រុកព្រៃឈរខេត្តកំពង់ចាមបានឲ្យដឹងថាប្អូនស្រីបានចូលរួមបោះឆ្នោតចំនួន2ដងហើយគឺបោះឆ្នោតឃុំម្ដងនិងវគ្គនេះបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីមានប្រិយមិត្តមួយចំនួនឆ្ងល់ថាតើប្អូនស្រីទៅបោះឆ្នោតនឹងគូសញ្ញាឆ្នោតដោយរបៀបណាក្នុងបទសម្ភាសន៍ដដែលប្អូនស្រីបានប្រាប់ថាដើម្បីទៅចូលរួមបោះឆ
ដោយគ្នានឹងប្អូនស្រីគៀបសរសេរអសរដែរប្អូនស្រីបានប្រាប់ទៀតថាកន្លងមកធ្លាប់កឹកខ្លៃព្រោះធ្លាប់ទទួលរងការសោយចំអកមើលងាយពីមនុស្សមួយចំនួនប៉ុន្តែរហូតមកដល់ពេលនេះដែលឃើញពីការលះបង់របស់ឪពុកម្ដាយក្នុងការចិញ្ចឹមបីបាច់ថែរក្សានិងបានឃើញអ្នកខ្លះពីការរៀបជាងប្អូនទៅទៀតធ្វើឲ្យប្អូនតាំងចិត្តច្បាស់ថាមិនត្រូវកឹកខ្លៃទៀតឡើយគឺត្រូវតែបន្តជីវិតជាមួយអ្នកម្ដាយដ៏សែនល្អដែលបានមើលថែទាំប្អ
ើងរបស់ប្អូនស្រីក៏ពីការពីកំណើតដូចគ្នាដែរដូច្នេះប្រសិនជាបងប្អូនមានទឹកចិត្តចង់ចូលរួមផ្តល់ជំនួយដើម្បីជាកម្លាំងចិត្តសូមមេត្តាទៅកាន់ផ្ទះរបស់ប្អូនស្រីដែលមានទីតាំងដូចជម្រាបជូនឬតាក់ទងទៅកាន់លោកបូភត្រារំដួល TV ឬផ្ដាល់តាមរយៈក្រុមការងារ Question Cam តាមរយៈ ABA 001 160 848និង Acylida 086 834 93ដើមឈ្មោះត្រីលៀងហឿន